នាទាំងអស់គឺជាមេធរុងដែលស្មោះអើយវាចាងអើយសម្ដេចដែលចង់បំត្រសាសនានៅក្នុងរដ្ឋថាកម្ពុជាល្អស្រស់គោលដៅវិជ្ជមានអន្តរង្គសាសនាសាសនាទាំងអស់មូលមិត្តរួមគ្នាសង្គ្រោះមនុស្សជាតិឲ្យរួចផុតគ្រោះអំពើជួញដូរមនុស្សដែលអត់មេត្តាគ្រប់សង្ឃគ្រប់វ័យប្រុងស្រីកុំកម្មាធិការជាតិប្រយុទ្ធតស៊ូប្រឆាំងការជួញដូរប្រវណ្ណមនុស្សជាតិណាយឲ្យមនុស្សរងទុកធ្លាក់ក្នុងទាសភាពបង្ក្រាបឲ្យរៀបដាក់ទុកតាមច្បាប់អន្តរង្គសាសនាវេទិកាសង្គមខ្លួនថែក៏នឹងក្រុមគ្រួ